ការជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទពី Channel លៀងខ្ញុំបាននាំមករំប្រិយមិត្តជួបជាមួយនឹងព័ត៌មានថ្មីថ្មីសសម្រាប់ផ្នែកខ្មៅសម្រាប់ថៃផ្ទុះចំនួនពេញ Facebook ក្រោយអ្នកនាងអបសគុនកញ្ញាឆ្លៀកឈុតខ្មៅចូលរួមបនសបម្ដាយរបស់លោកឆនសវណ្ណរាជដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតក្កតងតនឹងរឿងនេះសូមប្រិយមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានកាន់តែលម្អិត ប្រច so ាំមិត្តបានជួយមហៃថាម្ដាយរបស់តារាចម្រៀងលោកឈនសមរិយបានទទួលមរណភាពកាលវិជប់ថ្ងៃទី23ខែឧសភាឆ្នាំ2021ដោយโรកគៀពៀតគឺមានជំងឺលើសឈាមនិងកាមឯដងជាហេតុធ្វើឲ្យតារាចម្រៀងសំបោរុំតាមទ្រូងនោះនេះសោកសៅជាពន់ពេករកថ្លែងពុំបានឡើយ អ្នកមើលតារាចម្រៀងអ្នកនាងអបសុគន្ធកញ្ញានៅថ្ងៃទី23ខែឧសភាឆ្នាំ2021ក្រៅពីបង្ហោះសាចូលរួមរំលឹកទិពចំងាយហៃនូរូបនាងថែមទាំងបានទៅចូលរួមពិធីបុណ្យសពរបស់មដាយរបស់លោកឆុនសុវណ្ណរាជដោយផ្ទាល់ថែមទៀតផងអ្វីដែលជាការកត់សម្គាល់នោះកំពុលតារាចម្រៀងស្រីរូបនេះបានស្លៀកចាសំលៀកបំពាក់ឈុតខ្មៅទៅចូលរួមពិធីបុណ្យសពរបស់មដាយរួមអាជីព ដែលមានការទទួលមរណភាពក្នុងជន្មាយុ60ឆ្នាំជាហេតុធ្វើឲ្យមានមតិមួយចំនួនបានរិះគន់មិនសំใจຫມົດចំពោះការរិះគន់មួយចំនួននោះបានលើកឡើងថាឈុតខ្មៅចូលរួមពិធីបុណ្យសពជាប្រពៃណីរបស់ថៃខ្ញុំអត់ចូលចិត្តទេសម្លៀកបំពាក់ខ្មៅព្រោះយើងជាខ្មែរត្រូវប្រើពពណ៌សខ្មែរយើងឈុតសទេ idol ឈុតខ្មៅថៃតើ ສົມទោសຕົກជំមុົນប៉ុន្តែការលើកឡើងបែបនេះត្រូវបានលិំមិនដែរសង្គម Facebook ផ្សេងទៀតធ្វើការឆ្លើយតបចំនួនជាក់ស្ដែងករណី Facebook មួយឈ្មោះថាដាធីសៀវបានធ្វើការបោកស្រាយនិងវិច្ញិកដូចនេះថាការឆ្លៀកសម្លៀកបំពែកគឺມັນសំខាន់ទេព្រោះវាមានអត្តសញ្ញាណពីរផ្សេងគ្នារវាងពស់ខ្មៅនិងពសរ មិនប្រក័ណ្ឌថាថៃឬខ្មែរនោះទេសរុបមកពូខ្មៅឬសវាមិនសំខាន់ទេគ្រាន់តែពូសមិនឆ្លៀកដើបបីបញ្ជាក់យើងមានចិត្តជ្រះថ្លាអំឡងពេលចូលរួមប៉ុនតែពូខ្មៅបញ្ជាក់ពីការកាត់ទុកនិងសំនិងជួយរំលែកទុកយ៉ាងក្រៀមក្រំរបស់ក្រុមគ្រូសានៃសព យើងអាចសង្កេតឃើញថានៅពេលដែលយើងកាត់ទុកគឺយើងតែងតែដាក់ប្រណ័តពស់ខ្មៅខ្លះជួបនឹងអាវរបស់យើងដែលបង្ហាញពីការកាត់ទុកនិងរំលែកទុករបស់មនុស្សម្នេញម្នេញដូច្នេះវាមិនសំខាន់ជាបញ្ហាទេដែលឆ្លៀកពាក់ខ្មៅឬសរនោះ ចា៎ដូច្នេះអត្តបទព័រមីនទាក់ទងទៅនឹងរឿងការវិច្ញិកនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័រមីនផ្សេងផ្សេងទៀតសូមប្រិយមិត្តចុច Subscribe និង Like សូមអរគុណនិងសូមគ្រប់លា